សូមស្វាគមន៍សូមគោរពជំរាបសួរប្រិយមិត្តទាំងអស់គ្នាដែលតែងតែចូលតាមដានទស្សនាវីដេអូបង្រៀនភាសាចិនដែលខ្ញុំតែងតែបង្រៀននិងចែករំលែកចំណេះដឹងបន្តិចបន្តួចបាទ channel របស់ខ្ញុំគឺធ្វើវីដេអូអំពីបង្រៀនភាសាចិននេះបាទអញ្ចឹងកុំភ្លេចជួយចុច Subscribe អ្នកមួយផងឬដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីបាទវីដេអូថ្មីដែលខ្ញុំធ្វើអំពីបង្រៀនភាសាចិននេះឯងបាទហើយបើជួយ share ម្នាក់មួយក៏បានដែរកាន់តែល្អដើម្បីឲ្យបងប្អូនយើងបានឃើញកាន់តែច្រើនបាទឱកាសនៃការរៀនរបស់ពួកគាត់នឹងបានចាប់ផ្ដើមពីថ្ងៃនេះទៅបាទមេរៀនថ្ងៃនេះខ្ញុំបានដកស្រង់អំពីពាក្យបាទអ្នកទាំងអស់គ្នាឃើញស្រាប់ហើយពាក្យថាស្រួយពៀនមានន័យថាស្រេចតែចិត្តបាទស្រេចតែចិត្តតែម្ដងបាទអញ្ចឹងយើងដើម្បីយល់ក្នុងពាក្យទាំងអស់នេះគឺឧទាហរណ៍យ៉ាងម៉េចខ្លះតោះយើងចាប់ផ្ដើមរៀនទាំងអស់គ្នាហើយយកចិត្តទុកដាក់ស្ដាប់រាល់ការបញ្ចេញសំឡេងរបស់ខ្ញុំហើយបើអ្នកទាំងអស់គ្នាមិនទាន់ចេះភីងអ៊ីងទៅចូលនៅក្នុង channel YouTube របស់ខ្ញុំទៅរួចហើយឆែកមើលវីដេអូបង្រៀនភីងអ៊ីងបាទមួយវីដេអូពេញបាទយើងនឹងអាចយល់បានហើយស្វែងយល់បាទមើលពី3ដង4 5ដងទៅហើយរៀនបន្ថែមបាទរៀនតាមអ្វីដែលខ្ញុំបង្រៀនក្នុងវីដេអូហ្នឹងទៅយើងនឹងយល់តោះឥឡូវយើងរៀនមេរៀនវីដេអូរបស់យើងនេះវិញតោះសម្រាប់ពាក្យទី1គេអានថាស្រួយពៀនបាទដល់បានច្បាស់ស្រួយពៀនគឺបកប្រែថាស្រេចតែចិត្តបាទស្រេចតែចិត្តយើងហ្មងស្រួយពៀនបាទស្រេចតែចិត្តណាអញ្ចឹងបើសិនជាអត់ទាន់យល់ច្បាស់យើងមើលឧទាហរណ៍យើងខាងមុខទៀតអញ្ចឹងអ្នកទាំងអស់គ្នានឹងយល់ថាពាក្យស្រួយពៀនហ្នឹងគឺមានន័យថាស្រេចតែចិត្តហ្នឹងដល់ទៅលើយ៉ាងម៉េចខ្លះណាតោះស្រួយពៀននេះបាទស្រេចតែចិត្តអ្នកបាទគឺចង់និយាយអញ្ចឹងបាទស្រួយពៀនគឺស្រេចតែចិត្តមានន័យថាយ៉ាងម៉េចក៏បានណាបាទត្រូវតែយល់យ៉ាងម៉េចក៏បានមានន័យអញ្ចឹងបាទនេះបកថាអ្នកអញ្ចឹងហើយស្រួយពៀននេះស្រេចតែចិត្តអ្នកទេបាទគឺមានន័យអញ្ចឹងឯងតោះឥឡូវយើងទៅឧទាហរណ៍មួយទៀតពូនងស្រួយពៀនបាទពូនងហ្នឹងបកថាមិនអាចបាទដូចនឹងពាក្យពុខើអ៊ីដែរបាទអ្នកទាំងអស់គ្នាធ្លាប់រៀនមេរៀនមុនយល់ហើយថាពាក្យខើអ៊ីបកថាអាចអញ្ចឹងមេរៀនថ្ងៃនេះគឺសំដៅទៅលើបាទពាក្យយើងយកឧទាហរណ៍ពាក្យពូនងនេះដើម្បីបង្រៀនបាទអញ្ចឹងត្រូវដឹងថាពូនងនិងពូខើអ៊ីគឺដូចគ្នាទេបាទអញ្ចឹងពាក្យក្នុងថ្ងៃនេះពូនងស្រួយពៀនមិនអាចស្រេចតែចិត្តគឺមានន័យថាមិនអាចស្រេចតែចិត្តឬក៏មិនអាចផ្ដេសផ្ដាស់បាទយើងនិយាយថាមិនអាចផ្ដេសផ្ដាស់ក៏ត្រឹមត្រូវដែរអញ្ចឹងខ្ញុំបកប្រែឲ្យបានពីរហ្នឹងពូនងមិនអាចស្រួយពៀនមានន័យថាស្រេចតែចិត្តធម្មតាការស្រេចតែចិត្តមានន័យថាស្រេចតែចិត្តពេកវាអាចទៅជាផ្ដេសផ្ដាស់ណាអញ្ចឹងហើយក្នុងពាក្យចិនមួយហ្នឹងគឺអាចមានន័យបានពីរហ្នឹងយើងបកថាមិនអាចស្រេចតែចិត្តបានទេក៏បានមិនអាចផ្ដេសផ្ដាស់បានទេក៏បានដែរបាទអញ្ចឹងឥឡូវយើងទៅឧទាហរណ៍មួយទៀតនៃពាក្យព័ន្ធជាមួយនឹងពាក្យស្រួយពៀននេះដែរអញ្ចឹងហើយសម្រាប់ពាក្យនេះបាទគឺបកគេអានថាស្រួយពៀនជក់បាទស្រួយពៀនជក់អសូមអភ័យទោសពាក្យជក់គឺសំឡេងទី4ខ្ញុំសរសេរនៅលើអេក្រង់បាទរូបភាពហ្នឹងគឺខុសហើយសូមអភ័យទោសផងដែរកុំយល់ច្រឡំណាបាទស្រួយពៀនជក់បាទជក់គឺសំឡេងទី4អញ្ចឹងពេលហ្នឹងគឺបកប្រែថាបាទពាក្យជក់គឺអានបកប្រែថាធ្វើអញ្ចឹងគឺក្នុងឃ្លាថាស្រួយពៀនជក់គឺបកប្រែថាធ្វើស្រេចតែចិត្តណែធ្វើស្រេចតែចិត្តឬក៏ធ្វើយ៉ាងម៉េចក៏បានឃើញទេអញ្ចឹងពាក្យវាដែលត្រឹមត្រូវគឺធ្វើស្រេចតែចិត្តប៉ុន្តែយើងក៏អាចនិយាយបានដែរថាធ្វើយ៉ាងម៉េចក៏បានណាមានន័យថាធ្វើស្រេចតែចិត្តឬក៏ធ្វើយ៉ាងម៉េចក៏បានគឺមានន័យតែមួយទេអញ្ចឹងយើងត្រូវយល់ឲ្យច្បាស់បាទគឺបកបានពីរហ្នឹងបាទហើយពាក្យមុនហ្នឹងមិញពូនងស្រួយពៀនមិនអាចផ្ដេសផ្ដាស់ឃើញទេ
Chẳng mình ai sai tài chất mình ai đẹp đá viên này đôi kia chẳng cứ ai bỏ bàn chẳng không biện ấy mình ai trong này tha bà suối biên chọ bà dương ra cái suối biên chọ bỏ ra hát thưa sai tài chất không thưa dạng mấy cả bán đây còn tay mình ai bỏ ra bàn tha thưa đẹp đá hè khơi nhé bà chẳng ca biện môn nó kia phụ nương nên thầm mình ai chẳng mình ai cứ dương ai vô biện đẹp đá mình thơ bà này còn tay không biện ấy cái tha vô sẽ để chất không vô dạng mấy cậu bán đây chẳng gì chắc bà suối biên chuộng vô dạng mấy cậu bán đây chẳng như mình ai chưa biện phải đây đa khả năng biện môn nó mà dây khả năng biện đi bàn tế bà chắc là thầu xoay vô ở bàn cho bà lúa khả năng biện thằng pin đi nè bà không thay được ở cái thằng vô cho bà hai bọn vô đạp xa lòng vinh mà hai bên trong ngó lấy ai comment xua được hàng trong video bàn chẳng bữa nay toàn che shop hay có toàn ngonเลยแต่บ่สำหรับเนี่ยโยลคลักๆเจคลักๆก็នឹងឆ្ងល់ហើយក្នុងពាក្យហ្នឹងបាទអញ្ចឹងដូចអ្វីដែលខ្ញុំបកស្រាយមិញអញ្ចឹងបាទបកស្រាយហើយនៅមិនទាន់ច្បាស់លាស់ទៀតបាទខមមិនសួរខាងក្រោមមកខ្ញុំនឹងសរសេរជាសារដើម្បីពន្យល់ទៅអ្នកទាំងអស់គ្នាបន្ថែមទៀតបាទឥឡូវឧទាហរណ៍យើងមួយទៀតតោះបាទឧទាហរណ៍មួយទៀតនេះគឺដូចតែគ្នាដូចតែពាក្យមុនហ្នឹងដែរបាទខ្ញុំបញ្យល់រៀងច្រើនបន្តិចសង្ឃឹមថាដើម្បីអ្នកទាំងអស់គ្នាយល់ហើយស្ដាប់បានច្បាស់ព្រោះភាសាចិនក៏ដោយភាសាខ្មែរក៏ដោយមានពេលខ្លះគឺមានការស្មុគស្មាញមែនតើពេលខ្លះអានដូចគ្នានិយាយដូចគ្នាគ្រាន់តែយើងនិយាយបញ្ចេញអារម្មណ៍ទៅខុសគ្នាគឺមានន័យខុសគ្នាហើយណាតែឥឡូវឧទាហរណ៍មួយទៀតនេះគឺអានថៃสวยเปี้ยนละថៃสวยเปี้ยนละบอกแปลថាស្រេចតែចិត្តពេកហើយថៃហ្នឹងមានន័យថាពេកបាទវីដេអូមុនធ្លាប់បង្រៀនពន្យល់នៃពាក្យនេះហើយបាទពាក្យថៃហ្នឹងហើយថៃสวยเปี้ยนមានន័យថាស្រេចតែចិត្តពេកផ្ដេសផ្ដាស់ពេកអូខេថៃสวยเปี้ยนស្រេចតែចិត្តពេកផ្ដេសផ្ដាស់ពេកអញ្ចឹងពាក្យលបាទលបកថាហើយបាទថៃสวยเปี้ยนលស្រេចតែចិត្តពេកហើយឬក៏ផ្ដេសផ្ដាស់ពេកហើយបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ទៅចោះបាទមេរៀនថ្ងៃនេះសូមពន្យល់អានតែត្រឹមនេះបាទសង្ឃឹមថាអ្នកទាំងអស់គ្នាព្យាយាមរៀនសូត្រស្វែងយល់ឲ្យបានច្រើននៃចំណេះដឹងភាសាចិនខ្ញុំនឹងមានមេរៀនថ្មីបាទពាក្យថ្មីបន្តទៅមុខទៀតដើម្បីបង្រៀនចែករំលែកដល់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគ្រាន់តែជួយចុច Subscribe ម្នាក់មួយរួចដាក់សញ្ញាកណ្ដឹងទៅបាទមួយថ្ងៃនឹងទទួលបានវីដេអូម្ដងបាទសារជាដំណឹងដែលខ្ញុំធ្វើការអាប់ឡូតនៅក្នុង YouTube ហើយជួយ share បន្តទៀតដើម្បីឲ្យបងប្អូនយើងផ្សេងទៀតដែលក៏អត់បានឃើញបាទគាត់ចង់រៀនដែរប៉ុន្តែអត់ដឹងរៀននៅតាមណាឬក៏បាទអត់មានកន្លែងរៀនច្បាស់លាស់គឺអាច share ទៅបាទគាត់ឃើញមានចំណារអារម្មណ៍គឺអាចរៀនចំណេះដឹងភាសាចិនជាមួយខ្ញុំទាំងអស់គ្នាបាទឥឡូវមេរៀននេះសូមចប់ត្រឹមនេះសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកមេរៀនថ្មីទៀតបាទមានមេរៀនថ្មីរាល់ថ្ងៃទៀតដើម្បីបង្រៀនដល់អ្នកទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា